ប្រវត្តិសាស្ត្រប្រទេសចិនសម័យ5រាជវង្ស10នគរឆ្នាំគ្រិស្តសករាជ907ដល់ឆ្នាំគ្រិស្តសករាជ960សម័យ5រាជវង្សបដូរផែនដីក្រោយពីរាជវង្សថាងដួលរលំផែនដីស្ថិតនៅក្នុងសភាពកលយុគផែនដីភូមិភាគកណ្ដាលម្ដុំទំនាបទន្លេហងហើក្រោយមក54ឆ្នាំទៀតបានមានការផ្លាស់ប្ដូរផែនដីនៃ5រាជវង្សមានដូចជារាជវង្សហៅលៀងរាជវង្សហៅថាងរាជវង្សជីនរាជវង្សហៅហាននិងរាជវង្សហៅចៅខណៈពេលនោះដែរបណ្ដាមេតបគ្រប់គ្រងតំបន់ទំនាបទន្លេយ៉ងសេភាគខាងត្បូងនិងតំបន់សមុទ្របានបំបែកខ្លួនជានគរឯករាជ្យដល់ទៅ10នគរអ្នកប្រវត្តិសាស្ត្រចិនហៅសម័យនេះដោយរួមថាសម័យ5រាជវង្ស10នគរម្យ៉ាងដោយសារឈ្មោះនគរនិងរាជវង្សក្នុងសម័យកាលនេះមានការសើរើឈ្មោះរាជវង្សក្នុងសម័យមុនមកប្រើច្រើនដូច្នេះដើម្បីភាពងាយស្រួលក្នុងការញែកភាពខុសគ្នានៃសម័យកាលប្រវត្តិវិទូចិនបានបន្ថែមពាក្យចូលក្នុងឈ្មោះខាងលើដូចជាហៅមានន័យថាសម័យក្រោយឈានមានន័យថាសម័យមុនបើយមានន័យថានៅខាងជើងណានមានន័យថានៅខាងត្បូងជាដើម5រាជវង្សបដូរផែនដីចុងសម័យរាជវង្សថាងប្រទេសជាតិស្ថិតនៅក្នុងភាពច្របូកច្របល់បណ្ដាមេតបមេកងដែលត្រូវបញ្ជូនទៅប្រចាំការនៅតាមតំបន់ផ្សេងផ្សេងនាំគ្នាបង្កចលាចលកើតចម្បាំងឥតឈប់ឈរក្រោយពេលចម្បាំងដល់ច្របូកច្របល់នៃក្រុមនីមួយៗអស់រយៈពេលជាច្រើនឆ្នាំមកនៅទីបំផុតនៅសល់ត្រឹមតែក្រុមកងកម្លាំងដែលរឹងមាំខណៈដែលមេតបនៅភូមិភាគខាងត្បូងម្នាក់ប្រយុទ្ធដណ្ដើមយកដែនដីរៀងៗខ្លួនងាកមកធ្វើចំនួនភូមិភាគខាងត្បូងមានជូវិនឈរជើងនៅតំបន់យិនចៅឬខៃហ្វឹងប្រឈមមុខជាមួយនឹងលីខឺយ៉ាងដែលឈរជើងនៅតំបន់ថៃយួនរហូតដល់ឆ្នាំគ្រិស្តសករាជ907ជូវឿនផ្ដួលរំលំរាជវង្សថាងស្ថាបនានគរលៀងដែលប្រវត្តិវិទូចិនដាក់ឈ្មោះហៅថាហៅលៀងទើបចាត់ទុកជាពេលចាប់ផ្ដើមនៃសម័យ5រាជវង្សក្រោយពីស្ថាបនានគរហៅលៀងឆ្នាំគ្រិស្តសករាជ907ដល់ឆ្នាំគ្រិស្តសករាជ923ជូវឿននៅតែធ្វើសង្គ្រាមពង្រីកដែនដីជាបន្តរហូតអាចគ្រប់គ្រងដែនដីទំនាបទន្លេហងហឺរហូតដល់ភាគកណ្ដាលនិងខាងក្រោមបានតែក្រោយមកត្រូវបត់ត្រារបស់ខ្លួនលួចធ្វើឃាតការដណ្ដើមអំណាចក្នុងរាជសំណាក់ហូលៀងធ្វើឲ្យអំណាចក្នុងរាជសំណាក់ធ្លាក់ចុះខ្សោយកងកម្លាំងរបស់លីឈុនស៊ីបត់ត្រារបស់លីខឺយ៉ងគូប្រយុទ្ធចាស់ឆ្លៀតឱកាសភាពច្របូកច្របល់នេះវាយដណ្ដើមយកខេត្តហឺប៉ៃស្ថាបនានគរហៅថាឆ្នាំគ្រិស្តសករាជ923
ដល់ឆ្នាំគ្រិស្តសករាជ936ក្រោយមកវាដណ្ដើមយកក្រុងខៃហ្វឹងបានក្នុងឆ្នាំតែមួយនគរហឺលៀងក៏ចូលដល់កាលអវសានក្រោយពេលនគរហឺថាងបង្រួបបង្រួមដែនដីភាគខាងជើងបានហើយទើបបដូររាជធានីទៅនៅលក់យ៉ាងឆ្នាំគ្រិស្តសករាជ925លើកទ័ពចុះទៅភូមិភាគខាងត្បូងបោះសម្អាតនគរឈៀនស៊ូថាងជួងចុងលីឈុនស៊ីធ្វើបើជំនាញខាងធ្វើសង្គ្រាមតែពុំមែនជាអ្នកគ្រប់គ្រងល្អចុងរជ្ជកាលលងជឿលើសម្ដីពួកមន្ត្រីពួករលួយជាហេតុធ្វើឲ្យនគរកើតចលាចលក្នុងពេលច្របូកច្របល់ថាងជួងចុងត្រូវគេធ្វើឃាតលីសើយួនបាត់ធွာរបស់លីខឺយ៉ុងឡើងក្រងរាជបន្តទ្រង់ព្រះនាមថាថាងមីងចុងទ្រង់ងាកមកផ្ដល់ភាពសំខាន់លើការអភិវឌ្ឍការផលិតនៅក្នុងប្រទេសទ្រង់លះបង់ការធ្វើសង្គ្រាមធ្វើឲ្យប្រទេសជាតិទទួលការរីកចម្រើនមួយកម្រិតឆ្នាំគ្រិស្តសករាជ933មីងចុងស្លាប់កើតការដណ្ដើមអំណាចគ្នាក្នុងរាជសំណាក់ប្រទេសជាតិធ្លាក់ក្នុងសភាពច្របូកច្របល់ម្ដងទៀតស៊ីជីងថាងរាជបុត្រប្រសាររបស់មីងចុងកាន់តំណែងមេតបការពារដែនដីហឺតុងឆ្លៀតឱកាសនេះបានចូលស្វាមីភក្ត្រជាមួយនឹងជនជាតិឈីតាន់ដោយថ្នាក់ព្រមហៅមេដឹកនាំកុលសម្ព័ន្ធជនជាតិឈីតាន់យេនលីទៅគួងថាជាបិតាថែមទាំងសន្យានឹងប្រគល់ដែនដីហឺបៃសានស៊ីនិងមង្គលខាងក្នុង16ស្រុកព្រមទាំងក្រណាត់សូត្រល្អៗសេះចំបាំងល្អៗជាបណ្ដាការដើម្បីផ្ដោតយកការជួយលើផ្នែកយោធាក្នុងការឡើងកាន់អំណាចរបស់ខ្លួនក្នុងឆ្នាំគ្រិស្តសករាជ936យេលីទៅគួងគាំទ្រដោយស៊ឺជីងថាងឡើងកាន់អំណាចនៅដែនដីថៃយួនស្ថាបនានគរហូជីនឆ្នាំគ្រិស្តសករាជ936ដល់ឆ្នាំគ្រិស្តសករាជ947ក្រោយមកលើកទ័ពវាយកលក់យ៉ាងនគរហូថាងត្រូវរលំរលាយឆ្នាំគ្រិស្តសករាជ937ហើយជិនបដូររាជធានីទៅនៅក្រុងខៃហ្វឹងដោយសារត្រូវទទួលបន្ទុកបញ្ជូនសួយសារអាកតទៅឲ្យពួកឈីតាន់ជាទ្រព្យសម្បត្តិដ៏ច្រើនមហាសាលប្រជារាស្ត្រត្រូវទទួលរងនៅទុក្ខលំបាកនិងក្រីក្រយ៉ាងខ្លាំងក្នុងឆ្នាំគ្រិស្តសករាជ942ស៊ឺជិនថាងស្លាប់ស៊ឺឈុងគុយជាក្មួយឡើងក្រងរាជបន្តដោយសារចង់បញ្ចប់អាណាព្យាបាលខាងលើទើបឈីតាន់យកលេះលើកទ័ពចុះមកវាយនគរហូជីនក្រោយពេលធ្វើសង្គ្រាមនឹងគ្នាអស់រយៈពេល5ឆ្នាំនៅទីបំផុតនៅចុងឆ្នាំគ្រិស្តសករាជ946កងទ័ពរបស់ឈីតាន់វាយចូលនៅក្នុងក្រុងថៃហ្វឺងនគរហូជីនក៏ចូលដល់កាលអវសានជាលីទើគួងស្ថាបនានគរលាវនៅក្រុងខៃហ្វឺង
ចេញប្លន់ទ្រព្យសម្បត្តិសម្រាប់ប្រជារាស្ត្រទូទៅជាហេតុធ្វើឲ្យប្រជារាស្ត្រក្រោកឡើងប្រឆាំងទាហានលាវចាំបាច់ត្រូវដកថយត្រឡប់ទៅភូមិភាគខាងជើងវិញដែនដីភាគកណ្ដាលកើតជាសភាពទំនេរផ្នែកអំណាចទើបលីជឺយួនដែលជាមេតបការពារដែនដីហឺតុងចូលមកគ្រប់គ្រងក្នុងឆ្នាំគ្រិស្តសករាជ947លីវជឺយួនប្រកាសខ្លួនជាធំនៅដែនដីថៃយួនស្ថាបនានគរហៅហានឆ្នាំគ្រិស្តសករាជ947ដល់ឆ្នាំគ្រិស្តសករាជ950ក្រោយមកបដូររាជធានីទៅនៅក្រុងខៃហ្វឹងឆ្នាំបន្ទាប់មកលីជឺយួនស្លាប់ហានអ៊ីនទីបត្រារបស់ខ្លួនឡើងក្រុងរាជបន្តក្នុងពេលនោះប្រទេសជាតិទ្រុឌទ្រោមរងការខូចខាតដោយសារការប្លន់កាប់សម្លាប់ពីសំណាក់ជនជាតិឈីតាន់ទើបកើតអសន្តិសុខក្នុងតំបន់ផ្សេងៗក្នុងឆ្នាំគ្រិស្តសករាជ950ហានអ៊ីនទីទ្រង់ខ្លាចមេទ័ពនៃកងក្បត់ទើបរៀបចំផែនការកម្ចាត់ម្នាក់ក្នុងចំណោមនោះគឺគួវើយដែលក្តោបអំណាចយោធានៅដែនដីហឺប៉ៃតែផែនការមិនបានទទួលជោគជ័យទើបគួវើយលើកទ័ពវាយយកក្រុងខៃហ្វឹងអ៊ីនទីត្រូវប្រហារនគរហៅថាងចូលដល់ដំណាក់កាលរលំរលាយក្នុងឆ្នាំគ្រិស្តសករាជ951គួវើយឡើងក្រុងរាជស្ថាបនានគរហៅចៅឆ្នាំគ្រិស្តសករាជ951ដល់ឆ្នាំគ្រិស្តសករាជ960នៅក្រុងខៃហ្វឹងដំណើរការវិវត្តការគ្រប់គ្រងកាត់បន្ថយការប្រមូលពន្ធផ្ដល់ភាពសំខាន់លើការបណ្ដោះបញ្ញាជនកំចាត់មន្ត្រីពុករលួយជំរុញឲ្យមានការផលិតកើនឡើងសភាពសេដ្ឋកិច្ចទទួលបានការស្ដារមួយរយៈពេលដល់ឆ្នាំគ្រិស្តសករាជ954គួវើយឈឺស្លាប់បុត្រធរឆៃរុងឡើងក្រងរាជបន្តទ្រង់ព្រះនាមថាចៅស៊ីចុងចាត់ទុកជាមេដឹកនាំគំរូក្នុងប្រវត្តិសាស្ត្រចិនទ្រង់បន្តគំនិតបដិវត្តនយោបាយគ្រប់គ្រងរបស់រជ្ជកាលមុនត្រៀមកម្លាំងទ័ពត្រៀមធ្វើសង្គ្រាមបង្រួបបង្រួមផែនដីម្ដងទៀតដែលជារបត់សំខាន់មួយក្នុងការរួបរួមផែនដីរបស់រាជវង្សសុងនាពេលក្រោយមកទៀតតែគួរឲ្យសោកស្ដាយមិនទាន់បានសម្រេចបំណងផងទ្រង់ធ្លាក់ខ្លួនឈឺស្លាប់មុនក្នុងឆ្នាំគ្រិស្តសករាជ959ទុកឲ្យបត្រាវ័យ7ឆ្នាំឡើងក្រុងរាជបន្តទ្រង់ព្រះនាមថាចៅកុងទីឆ្នាំបន្ទាប់មកខណៈពេលដែលចៅគួងអ៊ីលើកទ័ពសម្រុកទៅភូមិភាគខាងជើងកើតហេតុការណ៍ប្រែប្រួលនៅឈឿនឈៀវបណ្ដាលឲ្យមេទ័ពស្រស់ស្រួលគ្នាលើកចៅគួងអ៊ីឲ្យឡើងក្រុងរាជជាហេតុតម្រូវឲ្យលើកទ័ពត្រឡប់ចូលនគរវិញរាជវង្សហៅចៅដល់កាលអវសានសម័យរាជវង្សដែលពោពេញទៅដោយសង្គ្រាមដណ្ដើមរាជត្រូវបានបញ្ចប់